រូបរបស់ក្មេងៗហើយបើនាំចៅកៃសឺមកដឹងថាសប្បាយរីករាយយ៉ាងម៉េច Do you know when they closing for this? Okay, welcome to UFKK channel again and Hodges farm family. So, yeah, now go to see the pumpkin field. Hay là nâng từ mưa là pumpkin field and off near back. Let's go. Okay. Yeah, we take a walk, go over there to go see the pumpkin field and big pie here, like the soil is stocking up to fertilize all kind of the plant. So we just walk it from there, and you can see like they're riding the tractor go to visit the farm. Hay dương khơi ta cái chi hạt tractor từ mưa chấm ca, and this is the greenhouse. Hay nước cứ chi greenhouse and the hay bell. Hay nó cứ chi cùng nụ chấm bán đại cồn khmer cầm phong ta lính ba. Hay dương có ba là thưa đầm na của pin ti nụ đá đàm bay tu sana cầm san ba lấy dươngត្រឡប់ទៅមើលឯចុងក្រោយបងអស់គឺ pumpkin field នៅកន្លែង pumpkin ដែលគេដាក់ pumpkin ណាបាទអញ្ចឹងរួមដំណើរទាំងអស់គ្នាបាទ Okay, here we go. Just take a little walk. Okay, go over there. Let's walk. Okay. And a lot of people go over there. So this is the track, the tractor trail tackle to take people, take a tour. នេះគឺជាផ្លូវរបស់ tractor អ្នកទាំងអស់គ្នាមើលឃើញថាគេផ្ទុកមនុស្សដើម្បីយកទៅទស្សនាកម្សាន្តនៅចង្ការ Yes, now they unload people, they reload again. Okay, they're gonna follow from this track here, going around. Okay, គេនឹងដាក់មនុស្សឲ្យដឹកទៅតាមនេះបាទហើយតាមនេះផងដែរគេដាក់ផ្លាក for okay flag area reserved for school group ហើយយើងមិនមែនជា school group យើងទៅទីនោះបាទហើយយើងឃើញថាកន្លែងនេះឡានផកយ៉ាងត្រៀបត្រាបាទយើងឃើញអាចឃើញបាន This is the parking lot. Okay, a lot of people, so they're walking back and they get something what they needed. Okay. All right, we get here. Here's the pumpkin field. ហើយយើងមកដល់នេះហើយឃើញថាមាន pumpkin គេដាក់ pumpkin នេះដូចកើតខ្លុងបាទ and this pumpkin look like got some disease. I'm not sure. Look at that. pumpkin មើលទៅដូចកើតខ្លុងបាទហើយច្បាស់ហ្នឹងហើយអញ្ចឹងក៏ទស្សនាកំសាន្តទាំងអស់គ្នា Yes, take a tour on the pumpkin and a lot of people come here so they just come to having some fun. Okay, គាត់គ្រាន់តែមកហូរនោះលីធំណាស់បាទគ្រាន់តែមកដើម្បីជាការកំសាន្តបាទហើយនារដូវ Halloween នេះ
គ្រាន់តែកំសាន្តប៉ុណ្ណោះបាទហើយនៅក្នុងនេះគឺគេយកល្ពៅមកដាក់ទេបាទគេយកមកដាក់ហើយយើងក៏អាចមកទីនេះហើយយកនៅរទេះដើម្បីដឹកល្ពៅនេះហើយយកទៅដឹកគិតលុយឲ្យគេបាទប៉ុន្តែដោយសារនៅទីនេះមនុស្សមានភាពស្មោះត្រង់យ៉ាងច្រើនបាទហើយក៏มันអាចបំបត្តិទេគឺគាត់តែងតែភាពស្មោះត្រង់បាទចំពោះអ្វីដែលគាត់បានធ្វើហើយយើងដើរទៅមើលវាល pumpkin បន្តិចទៀតបាទយ៉ាងនេះ and take a little walk and to see all the pumpkin. Look at here, a lot of pumpkin. A lot of people over there too. See pumpkin here. See, and yeah, the pumpkin. Are you sure? All right. Would you like to say? No? Okay. All right. All right, thank you. Okay, did the guy want to get in the camera? Okay, that's fun. Yeah. Just try to, what that people don't like to be in the camera. So I do my best, okay? I really don't like to disturb people, so I just want to take all the video by myself. But this guy really amazing, okay? Yeah, hay God chỉ núp môi đểចូលចិត្តកាមេរ៉ា ហើយយើងដើរទៅមើលតទៅទៀតបាទយើងព្យាយាមដើម្បីកុំឲ្យថតរូបគេនឹងយើងថតតែអ្វីដែលយើងត្រូវថតបាទតែក្នុងការចូលរូបនេះយើងគ្មានចេតនាដើម្បីឲ្យចូលទេតែវាចូលទេធ្វើម៉េចវាលនេះធំបាទដូចជាស្រូវស្រែចំការច្បារដំណាំនៅស្រុកខ្មែរយ៉ាងដូចឆ្នោះឯងបាទនេះគឺជាទស្សនវិជ្ជាទាំងស្រុងវាល pumpkin បាទហើយខំថាទាំងអស់គ្នាយល់ចូលចិត្តនៅសកម្មភាពទាំងអស់នេះកំពុងតែប្រព្រឹត្តទៅមនុស្សយ៉ាងមីដេដាស់មើលទៅល្អមើលបាទហើយក៏ឃើញមនុស្សដើរលី pumpkin ផងល្ពៅហើយក៏ឃើញល្ពៅល្មិចល្មក់ផងបាទហើយរឿងនេះវាជារឿងមួយដែលល្អមើលបាទហើយមើលឃើញមនុស្សយ៉ាងច្រើនកកហើយមិនត្រឹមតែប៉ុណ្ណោះទេក៏មនុស្សទៅកន្លែងនោះច្រើនកកផងដែរបាទហើយឆ្នាំតមិញខ្ញុំបានមកដែរហើយនោះត្រាក់ទ័រ yes the tractor tackle took people taking people to visit their farm ហើយត្រាក់ទ័រនោះ take យកមនុស្សទៅដើរកម្សាន្តនៅឯណាបាទនៅឯព្រៃខាងនោះអ្នកគ្នាឃើញទេត្រាក់ទ័រដឹកទៅហើយខ្ញុំបាទក៏មិនដឹងថាតម្លៃប្រហែលដែរបាទអត់ដឹងហើយគ្រាន់តែចូលមកគេយក$5ដែលយើងចង់ឲ្យពួកគាត់បើមិនចង់ឲ្យទេក៏យើងមិនបាច់ឲ្យហើយយើងផកកន្លែងដែលគេ serve វា for free ទៅបាទតោះក៏ដើរទស្សនាកម្សាន្តតទៅទៀតហើយយើងចេញទៅតាមនេះទៅបាទហើយវីដេអូនេះជាវីដេអូបញ្ចប់ហើយមានប្រមាណប៉ុណ្ណេះបាទក៏សូមរងចាំទស្សនាបន្តទៀតនៅខ្សែវីដេអូឆាកឈុតថ្មីដែលខ្ញុំបាទមកក៏មកនឹងឲ្យផុសចូលទៅក្នុង USKK Share Channel បាទហើយនៅតែបន្តការរើស pumpkin បាទហើយ
អ្នកទាំងអស់គ្នាក៏គាត់សប្បាយរីករាយខំថាមានសេចក្តីសុខចំពោះគណៈគាត់ធ្វើអ្វីចំពោះខ្លួនគាត់ហើយនឹងគាត់សប្បាយរីករាយចំពោះនៅអ្វីដែលគាត់បានធ្វើបាទហើយក៏មានអ្នកថតរូបថតអីចឹងណាបាទ Yeah, they really enjoy on the Halloween, so take some pictures with here. Okay, ពួកគាត់សប្បាយរីករាយនៅក្នុងរដូវ Halloween នេះបាទហើយយើងក៏ឃើញសកម្មភាពផ្សេងរបស់មនុស្សទៅមកបាទឃើញទេបាទ